Barcelona នឹងតាមទិញតារាឆ្នាំថ្លៃបំផុតមួយរូបប្រសិនបើ Victor Front ជាប់ឈ្មោះជាប្រធានក្លឹបរឿងរ៉ាវផ្ទៃក្នុងនៃក្រុមអ្នកមានបុណ្យ FC Barcelona កំពុងតែស្ថិតនៅក្នុងស្ថានភាពតឹងតែងបំផុតមួយពលគឺកំពុងតែត្រៀមរៀបចំការបោះឆ្នោតរើសប្រធានក្លឹបថ្មីនាពេលឆាប់ៗខាងមុខគណៈបេក្ខភាពចូលឈ្មោះក៏កំពុងតែស្វែងរកសញ្ញាឆ្នោតតាមមធ្យោបាយរៀងៗខ្លួនក្នុងចំណោមបេក្ខភាពចូលឈ្មោះទាំងអស់លោក Victor Front បាននិយាយថាប្រសិនបើលោកជាប់ឈ្មោះជាប្រធានក្លឹបរឿងដែលលោកត្រូវធ្វើចាំបាច់គឺការទិញយកកីឡាករ Kylian Mbappé ឲ្យបាននិងចាត់ទុករូបគេគឺជាគោលដៅសំខាន់បំផុតថែមទៀតនេះបើតាមការចុះផ្សាយដោយគេហទំព័រ AS ដោយឡែកមិនមែនមានតែបាសេឡូណាទេដែលសម្លឹងឃើញម្ចាស់ពានរង្វាន់ World Cup សម្បីតែគូប្រជែងចាស់វ៉ាសារៀលម៉ាឌ្រីដនិងក្រុមសេបង្កង Juventus ក៏កំពុងតែត្រៀមខ្លួនក្នុងការតាមទិញកីឡាករបារាំងផងដែរដោយពួកគេយល់ឃើញថាMbappé នឹងបង្កប់ជួភ្លៀងកាន់តែខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំខាងមុខប៉ុណ្ណោះដូច្នេះគួរតែទិញរូបគេមកឲ្យហើយគួររំលឹកដែរថាបច្ចុប្បន្នតម្លៃខ្លួនរបស់ Kylian Mbappé នៅលើទីផ្សារដោះដូរមានតម្លៃប្រមាណ180ទៅ200លានអឺរ៉ូខណៈរូបគេត្រូវបានក្រុម Paris Saint-Germain ទិញមកក្នុងតម្លៃ135លានអឺរ៉ូពីក្រុម Monaco កាលពីឆ្នាំ2018តើអ្នកដឹងទេមានតែកីឡាករ3រូបប៉ុណ្ណោះដែលស៊ីថ្លៃខ្លួនខ្ពស់បំផុតប្រចាំឆ្នាំសម្រាប់មួយទស្សវត្សចុងក្រោយវិស័យកីឡាបាល់ទាត់តំបន់អឺរ៉ុបត្រូវបានគេដឹងថាជាប្រភពនៃការរកចំណូលខ្ពស់បំផុតមួយសម្រាប់កីឡាករបាល់ទាត់ដូចជា Cristiano Ronaldo និង Lionel Messi ដែលអ្នកទាំងពីរសុទ្ធសឹងតែទទួលបានងារជាកីឡាករស៊ីថ្លៃខ្លួនខ្ពស់បំផុតមួយប្រចាំប្រវត្តិសាស្ត្រដោយឡែកកាលពីពេលថ្មីៗនេះយោងទៅតាមគេហទំព័រ 4B បានទម្លាក់ឲ្យដឹងថាក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះមានតែកីឡាករ3រូបប៉ុណ្ណោះដែលទទួលបានប្រាក់ពលកម្មប្រចាំឆ្នាំខ្ពស់ជាងគេបំផុតខណៈអ្នកទាំង3នោះគឺ David Beckham, Cristiano Ronaldo និង Lionel Messi តបើចង់ដឹងកាន់តែច្បាស់សូមគ្រូលេខទៅមើលបញ្ជីឈ្មោះដែលខ្ញុំនឹងបង្ហាញតទៅនេះតែមុននឹងបង្ហាញខ្ញុំបាទក៏សូមខន្តីអភ័យទោសប្រសិនបើមានការអត្ថាធិប្បាយខុសចំពោះឈ្មោះកីឡាករក៏ដូចជាឈ្មោះក្រុមក្នុងឆ្នាំ2010កីឡាករ David Beckham នៅក្នុងក្លឹប La Galaxy និង AC Milan ទទួលបានតម្លៃខ្លួន 43.7 លានដុល្លារក្នុងមួយឆ្នាំនៅឆ្នាំ2011កីឡាករ David Beckham នៅក្នុងក្លឹប La Galaxy ទទួលបាន40លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2012កីឡាករ David Beckham នៅក្នុងក្លឹប Galaxy ទទួលបាន46លានដុល្លារក្នុងមួយឆ្នាំនៅក្នុងឆ្នាំ2013កីឡាករ David Beckham នៅក្នុងក្លឹប Paris Saint-Germain ទទួលបាន 47.2 លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2014កីឡាករ Cristiano Ronaldo នៅក្លឹប Real Madrid ទទួលបានតម្លៃខ្លួន80លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2015កីឡាករ Cristiano Ronaldo នៅក្លឹប Real Madrid ទទួលបាន 79.6 លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2016កីឡាករ Cristiano Ronaldo នៅក្លឹប Real Madrid ទទួលបានតម្លៃខ្លួន88លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2017កីឡាករ Cristiano Ronaldo នៅក្លឹប Real Madrid ទទួលបាន93លានដុល្លារក្នុងមួយឆ្នាំក្នុងឆ្នាំ2018កីឡាករ Lionel Messi នៅក្លឹប FC Barcelona ទទួលបាន111លានដុល្លារក្នុងមួយឆ្នាំនៅឆ្នាំ2019កីឡាករ Lionel Messi នៅក្លឹប FC Barcelona ទទួលបាន127លានដុល្លារក្នុងមួយឆ្នាំនៅក្នុងឆ្នាំ2020កីឡាករ Cristiano Ronaldo នៅក្លឹប Juventus ទទួលបាន105លានដុល្លារក្នុងមួយឆ្នាំលីវើពូលត្រៀមជះលុយធំតាមទិញតារាឆ្នើមនៅព្រីមលីកមួយរូបក្រុមម្ចាស់ពានរង្វាន់ព្រីមលីកហុងក្រហមលីវើពូលត្រូវបានគេរាយការណ៍មកថា
កំពុងតែត្រៀមកញ្ចប់ថវិកាយ៉ាងក្រាស់ក្រែលមួយសម្រាប់តាមទិញកីឡាករអាដាម៉ាត្រាអ័រពីក្រុមវូលយោងតាមការចុះផ្សាយរបស់សារព័ត៌មានមួយនៅអេស្ប៉ាញបានឲ្យដឹងថាត្រាអ័រគឺជាអ្នកគ្រប់គ្រងរបស់គ្រូបង្វឹកជើកិនក្លប់អាចនឹងចូលខ្លួនមកចាប់ដៃគូជាមួយអតីតមិត្តរួមក្រុមឌីយ៉ាโกចូតាសាជាថ្មីក្រុមការដឹកនាំរបស់គ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់ស្របពេលជាមួយគ្នានេះដែរមុនដូដេប៉ូទីវ៉ូក៏បានរាយការណ៍មកដែរថាការតាមទិញខ្សែប្រយុទ្ធស្លាប់ខាងលើអាចនឹងកើតមានឡើងយ៉ាងពិតប្រាកដខណៈក្រុមចចបានកំណត់តម្លៃខ្លួនកូនក្រុមរួចជាស្រេចពោលគឺចង់បានប្រមាណ 63.5 លានផោនពីការលក់បរិសាច់ដុំរូបនេះគួរបញ្ជាក់ដែរថាអាដាម៉ាត្រាអ័រត្រូវបានក្រុមចចវោទិញពីក្លឹបមីដលប្រ៊ូកាលពីឆ្នាំ2018ក្នុងតម្លៃខ្លួនប្រមាណ20លានអឺរ៉ូហើយបច្ចុប្បន្នកីឡាកររូបនេះកំពុងតែក្លាយជាគោលដៅធំនៃក្លឹបមួយចំនួននៅតំបន់អឺរ៉ុបរួមផងដែរក្នុងនោះរួមមាន Liverpool, Juventus និង Manchester City ជាដើមClopp និយាយថាធ្វើរឿងនេះដើម្បីបន្ធូរអារម្មណ៍ក្រោយ Liverpool ចាញ់ Aston 7-2នៅជំនួបក្នុងក្របខ័ណ្ឌ Premier League រដូវកាល 2020-2021 ក្រុមហងក្រហម Liverpool បានរងបរាជ័យយ៉ាងដំណំកាលពីពេលថ្មីៗក្រុមលទ្ធផល 7-2 ទល់នឹងក្រុម Aston Villa ក្រៅពីបាត់បង់3ពិន្ទុវាក៏ជាកំណត់ត្រាដ៏អាក្រក់មួយរបស់លោក Jurgen Klopp ដែលជាអ្នកចាត់ការដោយជោគជ័យនារយៈពេលចុងក្រោយផងដែរសម្រាប់អ្នកចាត់ការសញ្ជាតិអាល្លឺម៉ង់ក៏បានបង្ហើបអំពីវិធីសាស្ត្រមួយដែលអាចធ្វើឲ្យលោកធូរទ្រូងក្រោយចាញ់ស្ពឹកមុខមកដូចនេះនោះគឺការផ្ញើសារដល់វិញអនឡាញទៅកាន់កូនក្រុមទាំងអស់ឲ្យបានដឹងពីអារម្មណ៍របស់លោកលោកក្លំនិយាយប្រាប់ BBC News ថាយប់ក្រោយចប់ការប្រកួតនោះគឺជាយប់ដ៏អាក្រក់បំផុតមួយក្នុងជីវិតខ្ញុំហើយពេលក្រោយមកខ្ញុំដឹងថាខ្ញុំត្រូវនិយាយទៅកាន់កូនក្រុមតែពួកគេមិនបាននៅទីនោះទេអញ្ចឹងខ្ញុំក៏បានផ្ញើសារទៅវិញអនឡាញទៅពួកគេលោកបន្តថាវាជាសាររៀបរាប់អំពីអ្វីដែលខ្ញុំគិតថាបានកើតឡើងពេលនោះហើយក្រោយមកទើបខ្ញុំមានអារម្មណ៍ថាល្អប្រសើរឡើងវិញព្រោះខ្ញុំបានបញ្ចេញវាទៅខាងក្រៅឆែលស៊ីធ្លាប់ចង់យក Messi ហ៊ានឲ្យ225លានផោនតែត្រូវរាំងស្ទះដោយសារបរិសម្នាក់ក្លឹបតោឃីវឆែលស៊ីត្រូវបានគេរាយការណ៍ថាធ្លាប់ដាក់សំណើចង់នាំយកកីឡាករ Lionel Messi មកកាន់ទឹកដី Stamford Bridge កាលពីឆ្នាំ2014ប៉ុន្តែគ្រប់យ៉ាងត្រូវបានបញ្ចប់ត្រឹមមាត់របស់ឪពុក Messi តាមការចុះផ្សាយពីអ្នកកាសែត Giant Luca Di Marzio របស់អ៊ីតាលីគឺអ្នកចាត់ការក្រុមលោកជូសមូរីញ៉ូនិងប្រធានក្លឹបលោករ៉ូម៉ែនអាប្រាហ៊ីមូវីងពិតជាបានចង់នាំយកកីឡាករមេស៊ីចេញពីក្លឹបខេមនូពិតមែនកាលពី6ឆ្នាំមុនសុភ័យតោដោយកាលនោះលោកជូសមូរីញ៉ូបានតាក់ទងទៅកាន់កីឡាករអាសង់ទីនតាមរយៈប្រព័ន្ធ FaceTime ដើម្បីធ្វើការបញ្ចុះបញ្ចូលខណៈប្រធានក្លឹបក្រងលុយ225លានផោនຕົកចំណាយហើយជាស្រេចប៉ុន្តែទីបំផុតភ្នាក់ងាររត់ការរបស់ខ្សែប្រយុទ្ធជំនាញជើងឆ្វេងលោកចចមេស៊ីបានចេញមកកាន់និងប្រាប់ឲ្យមេស៊ីបញ្ឈប់ការពិភាក្សានោះព្រោះលោកចង់ឲ្យកូនប្រុសបន្តឈរជើងនៅទឹកដីខេមនូដដែលគួរបញ្ជាក់ថាក្រៅពី Chelsea និង Premier League ក៏មានក្លឹបអង់គ្លេសមួយចំនួនទៀតដូចជា Manchester City ទើបតែបានបង្ហាញការចាប់អារម្មណ៍លើមេស៊ីផងដែរតែមិនទាន់អាចយកមកបានដូចគ្នា